Apa kamu? Ngecap maat. Ketikahnya mau ngecap maat. ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកទស្សនានៅទេសភាពតាមវាលស្រែចំការដោយសារតែថ្ងៃនេះគឺខ្ញុំសម្រាប់ពីការងារទើបបានមកជួយច្រូតកាត់អ្នកផ្ទះហើយខ្ញុំច្រូតដីទេមិនមានសិនមានអីទេគឺកសិករសម័យដើមប៉ុន្តែមនុស្សសម័យថ្មីអញ្ចឹងតោះទៅទស្សនាទាំងអស់គ្នា ត្រៀប្រៃ ហ្នឹងគេហូបដែរ ផ្លែចន្ទ្រាប្រៃ មានចន្ទ្រាខ្ញាយហ្នឹង យ៉ាថាខ្ញាយ